ไปเคยบ้านลุนนี่อยากกำสาบวิวิคณียังรู้ออกปีนี่ไอ้เตียนหายวิวิคลุนละฮะโดยที่สมอลรถบัดหายเตียนเฮ้ยพี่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 คลุนละฮะโดยที่สมอ
Oh,
Thank you.
ហេអីឡបងហ្នឹងអីសុំចែកមួយផងមើលហាក្រែងលបងឯងដើរបាញ់ដែរអីអឺអត់បានហ្នឹងហើយបាត់បើសុំចែកមួយហ្នឹងណាបានតាអីឲ្យប្រមាណប្រមាណនោះប្រមាណក៏ឲ្យមកអឺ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 
ឯងហេមៀហេអាតប៉ែនេះប្រចាំសាយឯងបាញ់យ៉ាងម៉េចនឹងមិនក៏អត់ឃើញត្រូវអីផងហេអាយសមាតាស្រួលកាន់ទៅអត់ស្រួលទៀតមកវិញគឺទៅធွာគឺថាបាត់ភ្នែកគេមកចង់ភ្នែកគេជាប់កាប់ចំឡំមកអាអីយ៉ាបើណាអីបាត់ខោដៃឯងនៅណាក្បាលណាជើងហើយហើយអីវាចាក់មកអូអីចំចំមកកាប់ជើងអត់ចំអត់ចំអុយអូទៅណាអើយតាណែអាញ៉ាចាអេខ្ញុំទៅហើយណានៅផ្ទះមើលផ្ទះមើលសបាយឬអត់ចាអឺអូណែហើយកុំភ្លេចដាំទឹកចាំណាខ្ញុំទៅហើយអូយអេអេទៅណាបាត់ហើយអូយសាយអើយសាយហាវបានទីនឹងហ៎មែនបងខ្ញុំសាច់ឯងបានយករកត្រីវិញហ្នឹងហើយយកត្រីមកឡើងពុះសិនទៅសម្រាប់សិនទៅអូមកមកមកអើយមកពីឯងហ្នឹងបានជួយឲ្យអញចាញ់អស់លុយលីងហ្នឹងហែងតាលោកអូដែរទុំអើអាមកពីហើយហ្នឹងហឺមកញ៉ោណឈ្នះគេលោកអូដែរអរ
ែនេះដុតតែខ្លែមជាមួយទឹកត្នោតជូរវាពិតជាឆ្កាញ់មែនណាច្រឡំមាត់ទេលបងទឹកត្នោតជូរគេខ្លែមជាមួយត្រីអាំងអូចង់មកតែអាណាយកត្រីអាំងខ្លែមជាមួយត្នោតជូរទេអឺច្រឡំមាត់ហ្នឹងគេច្រឡំមាត់តែតាអូអឺតាប៉ែអើយអឺងុយរបងអើនេះបងចាប់ចាប់ចាប់ទៅកាន់បងហុចមកនេះអូគឺតែមកអើបងបងចេះមកផឹកសង្ងំបីអ្នកអញ្ចឹងទៅកើតខ្ញុំមិនចាំមកពីតាមទេកាត់បោះជើងមកតាតាបងលើមកជើងមកហើយចាក់គេថាទៅណាឲ្យវាសេវៃអញ្ចឹងដល់បំផុតវាបួនទៅបានវាឆ្ងាញ់មើលមើលផងមនុស្សត្រៃប៉ិនខាងវហាណាស់តាត្រៃមែនកុំឲ្យខាតពេលចូលមកក្រៃមានមន់ជុលមួយដាក់ផងគេដែរតើហើយមកមកមកចង់ខ្ញុំមានបាល់ហ៎បាឡេអាគេយកមកជុលមកខ្លែងអញ្ចឹងទៅកាត់ភ្លុងងាប់ហ្នឹងបងណែបងបាទបាទទៅទៅទៅលោកអូនបាទឈ្នះរកខ្លែងហ្នឹងចាញ់តែស្អែកឈ្នះវិញហើយស្អែកក៏ចាញ់ដែរមកបងអាមកជុលមកទៀតណាមានជាតិបងសុំមកមើលបងណាបើសតតែខោអញ្ចឹងមិនត្រូវតបងទេលោកអូនលេបងបែកវិញមានឈ្នះមានចាញ់បារករឿងណាប្រើកុំជោអូស្អីប៉ះណាបានណាបើប៉ះគ្នាវិញណាបើហ៊ានក៏អើយតែទីណាំក៏ឲ្យមាន3លៀមទៅអើយទៅបានណាអីបួយលំអីទៅហើយបងនេះឲ្យគ្រប់ស្គល់ហើយជួបគ្នាណាក៏បានដែរសំខាន់អូតើហើយតើហើយអញក៏មិនទៅចង់រត់ឯងអញបាច់កូនឯងវត្តបាច់កូនឯងវត្តបាច់កូនឯងវត្តមកវិញភ្លាមមកមកវិញភ្លាមមកបាច់កូនឯងវត្តបាច់ไปกดแอ่งวัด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 ไปกดแ
ឃើញពួកឯងនេះក៏អញ្ចឹងដែរទៅពឹសណាស់និយាយមិនស្ដាប់ទេអើយឈឺណាឈឺណាពីបានអ្នកណាក៏បាក់តាអញអើគ្រូជិះមានរឿងអីអ្ហាខ្ញុំខ្ញុំណាអីទៅណាជិះជិះជិះផងទៅលោកគ្រូអើយជិះជាប់គ្រូទៅអាហេតុអីកំដកយីដកអីដកដកមិនរួចយកអត់ទេដកឯងមកមកមិនមិនអីអីបានហើយប៉ុនតាំងពីដើមមកវាមិនដែលជេរខ្ញុំទេបាវិហានជេរវាជេរម៉ែខ្ញុំត្មងនឹងវាកំមែននឹងមែនតាយាយតាប៉ែលឺសល់ល្អល្អមកដេកស្បង់នៅនឹងទេអីតាប៉ែងាប់ក្រាក់ឡើងម៉ែវាអស់លីងអស់លីងរួយរួយអាយយើងទៅផឹកជាមួយអ្នកណាខ្លះហ៎ទៅផឹកជាមួយអ្នកណាខ្លះតើ
យកស្កតទៅលក់យកស្កតទៅលក់អេរួចកាន់បំពង់ធ្វើស្អីយកទៅផៃណាទៀតហាតើឆាប់ណាត្រូវឥឡូវនោះមកបំពង់ឥឡូវនោះការងារស្អីមិនធ្វើទេហើយមានប្តីនឹងគេដែរដូចជាអត់ថ្ងៃមួយថ្ងៃគិតតែផឹកគ្មានរកស៊ីស្អីទេម៉ែមិនគួរណាខ្ញុំយកប្តីអញ្ចឹងសោះយកស្កតទៅលក់លក់នៅណាលក់នៅផ្សារយាយសៀមចូលត្រង់ស្រៀមអញទៅផ្សារលក់ស្រូវខាងនេះឆាប់ទៅទៅទៅយកមួយទៀតមកមកអញក៏តែរឿងមន់ក្នុងផ្ទះហ่ะរកអីស៊ីគ្មានទេតិចមកអីឡាអូយអើលឿនអឺដឹងតាពួនរាហិនឆ្មាមកវិញលឺអត់អឺតើនេះទៅតើពួនណានៃអៀនឯទៅរកអ្នកចិត្តខាងមកជួយកម្ពុជាទៅខ្ញុំទៅលើកនេះខ្ញុំទៅរកក្មេងបំរើមកជាមួយផងក្មេងវាក៏កົບទេអញកំប្រួយអីគិតតែខំឲ្យអស់ទៅហើយឆាប់វិញណាកុំភ្លេចទិញសម្ពុតឲ្យខ្លាំងខ្លាយយកមកផ្ញើផងនេះវាវែងហើយចេះតែធ្លាក់អញ្ចឹងនេះអីទេចាប់ខ្ញុំទៅគៀបថ្មីយកផ្ញើណាបានហើយជួយឡើងទៅយកនេះឲ្យខ្ញុំបន្តិចមកអឺចាំបាច់ហ្នឹងហើយមកអីមិនត្រូវការវាផងហ្នឹងអូចេះតែយកវាទៅគ្រាន់បានផ្លុំហើយភ្ញៀវចឹងដែរណាខ្ញុំទៅហើយណាឯងទៅរកអ្នកចិត្តខាងមកជួយកំដរទៅខ្ញុំទៅលើកនេះខ្ញុំទៅរកក្មេងបំរើមកជាមួយផងក្មេងវាក៏កົບទេឯងកំប្រួយអីគិតតែខំលួយអស់ទៅហើយឆាប់មកវិញណាកុំភ្លេចទិញសម្ពុតអាយផ្លែផ្លែយកមកផ្ញើផងសោះឯងនេះវាវែងហើយចេះតែធ្លាក់អញ្ចឹងនេះអីទេចាប់ខ្ញុំទៅរកទិញទៅគៀបថ្មីយកមកផ្ញើណាបានហើយទៅហើយអើម៉ែរកចោអញមកវិញធ្វើអីអីជួយឡើងទៅយកនេះឲ្យខ្ញុំបន្តិចមកអើអើហ្នឹងហើយមក
ការវាផងនឹងអូចេះតែយោយោវាទៅគ្រាន់បានផ្លុំហើយភ្ញៀវចឹងដែរណែខ្ញុំទៅហើយណាស្មុកល្អល្អបងប្អូនត្រូវការទិញស្មុកទេស្មុកល្អល្អអើបងស្រីបងស្រីត្រូវការទិញស្មុកមែនទេនេះស្មុកល្អណាស់បងស្មុកល្អល្អបងប្អូនត្រូវការទិញស្មុកទេបងស្រីជួយទិញស្មុកនេះទៅល្អណាស់នំកែសាសិតបានអូបាបាមិនក៏គេទៅរួមច្រាមកឡែណោះជីបជោះមិនអីទេហើយក្បាលក៏មិនអីដែរហើយដំណើរឈាមក៏ល្អឯសាច់ក៏មិនខ្លៅដែរមួយចុះលើនិយាយជឺអីឡើងថ្នោតឲ្យធ្លាក់មកខ្អកលៀនដានមកលៀនដានមកអេមើលទៅដូចជាអីទេមួយចុះនិយាយជឺប្រហែលថ្ងៃហើយខ្ញុំមានអីអាណាតាខ្ញុំតើអូតាខ្ញុំនេះអូតាដល់ទេអូបើចឹងតាចូលមកណែជឺបកគាត់មែនមីណែណែតាណែសាសាទឹកនេះតិចទៅទឹកថ្នាំតិចដាំទឹក3យកទឹក1ដាំទឹកក៏បានលាយស្រាក៏បានដែរជាពិសេសណាលោកតាគឺចាលើកលើកកម្លាំងទៀតលើកចាលើកលើកកម្លាំងសេនេះតា5សេនេះបាទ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 អរគុណអូជន់នេះខាងនោះអូខ្ញុំចូលម្ដងមែនខ្ញុំមើលមុខណាតោះបៃសការតមងណែណែទឹក3យកទឹក1ណាដាក់ទឹកទៅអើអុយអុយអុយចាំបាប្តីខ្ញុំគាត់កាត់ស្វាយអូអានេះក៏ត្រូវក៏ត្រូវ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 ដូចគ្នាអូអូលោកយាយថៃថៃថៃអឺចាប់ដៃចុកជើងឈឹងឆ្អឹងឆ្អែកនេះនេះនេះលោកយាយដាំទឹក3យកទឹក1ដាំ2សែននេះលោកយាយសាទៅជាខ្ញុំហូចចូលលោកយាយខាងណែខ្ញុំអាងឹតភ្នែកអូអូលងឹតភ្នែកពូនេះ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 លោកយាយអាអញ្ជើញយកប្រសាទៅហើយឲ្យមានតែណាត្រូវកាយទៀតទេមកចូលមកកាយកាយបាទបាទបាទអូអានឹងអានឹង5សេនយកតាមកញ្ចប់នេះអានឹងយកទៅដាំទឹកប្រសាទៅជាភ្លាមមិននឹងថាមានថ្នាំបាត់ឈឺចង្កេះណាឈឺចង្កេះអូអូឈឺចង្កេះហ៎ទៅមក7សេនអាននេះបាទបាទបាទអូមានអ្នកណាត្រូវកាយទៀតទេអូអត់ទេបងទីមកណៃបងទីឆ្នាំណាអើខ្ញុំមកទីឆ្នាំយកទៅឲ្យកូនជួយត្រូវព្រួយហាហួយមិនក៏វាត្រូវព្រួយអើយលេងជីហើយអាប្រពន្ធខ្ញុំមកបន្ទោសថាឯទុកអាវុធមិនផុតពីដៃក្មេងហើយវាខលតែរហូតនឹងណាបើវាគ្រោះថ្នាក់ហើយឆាប់ទីឆ្នាំទៅនេះនេះនេះគេរួមមើលអីហ្នឹងមើលបងឆាប់ឲ្យគាត់សំថ្នាំឲ្យទៅអញ្ចឹងឯងអីឃើញឯងហាអីបងបងមកដែរអីហាអើលោកបងមកជឿថ្នាំមកអីអានឹងតែជឿថ្នាំបាទថ្នាំបងនេះអេបងមើលនោះអេមើលមុខគាត់ដែរដូចអ្នកក្រុមក្រុមត្រូវហើយលោកបងអើយតាមពិតទៅខ្ញុំអ្នកក្រុមឯងអូអ្នកក្រុមសោះអ្នកលើអូយបើនិយាយវិញហ៎រឿងខ្ញុំនោះវាវែងឆ្ងាយណាស់ខ្ញុំនេះបាត់ជាអាយុវែងហើយគ្មានទេនៅលើលោកនេះនេះណែណែណែលបងជួយជីវថ្នាំខ្ញុំទៅចាំខ្ញុំទៅបាទជួយទៅបាទជួយទៅជួយទៅតិចតិចថ្ងៃមួយណាដើរទៅព្រៃអូ
ពីស្អាតស្អាតមែនណាចេះជ្រៀងល្បងអើយតាចេះទៀតណាទៅណោះតែមិនដៃយ៉ាងម៉េចបើកាប់ជាមួយមីតធំធំចឹងមកមានគេដឹកខ្ញុំទៅដឹកអូខ្ញុំហួតរស់ហ្មងគេទៅរត់ចូលទៅដល់ក្នុងព្រៃព្រៃមានអីបងមានអីទៅស្អីស្អីទៅស្អីទៅរបស់ស្អីយកអីអូទៀងទៀងទៀងទៅសោកខ្ញុំឡើងទៅលើចេះអូខ្ញុំអត់ឡើយហ្នឹងខ្ញុំអត់ឲ្យគេជួយគ្រប់គ្នាហើយបន្តគេសម្លាប់ចោលមិនទៀតបងអូបងមិនទៀតទៅទីបំផុតខ្ញុំបានប្រពន្ធមួយស្អាតណាស់អូចឹងទៅស្អាតដល់ម្លឹងផងកូនមេកត្រៀងមេកត្រៀងកូនសាមេកត្រៀងតែឪសក់កញ្ញាញ់ចាគេចេញកូនសក់កញ្ញាញ់ខ្មៅកូនស្អាតមិនទៅបងមិនទៅឲ្យពួកលបងឯងដែរឃើញតម្លៃខ្ញុំហ៎អូមកគេនឹងស្អីគេលក់ទីតែជួយហើយគាត់តែចង់ឲ្យមកឲ្យយើងមើលទេហ៎ជើងជួយទិញស្មុកល្អតែនាងត្រូវការមុខមែនទេមុខរបស់ខ្ញុំធ្វើអំពីស្លឹកណោះល្អណាស់ណានាងអូអញ្ចឹងណានាងត្រូវការកន្ត្រកមែនទេអត់ទេកន្ត្រកស្អាតស្អាតណាស់ស្អាតស្អាតណាស់ណានាងស្អាតស្អាតណាស់ណានាងមើលចាស់អូណានាងត្រូវការទឹកមែនទេផ្លិតស្អាតណាស់ស្មុកនេះស្មុកស្អាតណាស់ណានាងអញ្ជើញណានាងទៅវិញបាត់ខំតិចហើយចាប់ដៃចាប់ជើងស្អីទៀតពូនេះគេចាំបាច់ធ្វើអញ្ចឹងតើមកខ្ញុំអាក្រក់ណាស់ទៅហើយក្រពិតមែនតើខ្ញុំខ
ំរស៊ីដោយអំពើសុចរិតទៀងត្រង់ចាស់បានតែងតែប្រដៅថាថ្លៃធ្នូងារណាក៏ថ្លៃធ្នូកុំឲ្យតែទៅលួចទៅបោកទៅប្លន់ទៅវាអន់វាថោកទាបតែនាងពិតជាស្អាតមែនអ្នកនាងស្មុកនេះស្អាតណាស់អញ្ជើញThank you.
ៃនាងដឹងទេថាបងលួចស្នេហ៍រាប់រយឆ្នាំខែចង់គៀងខាយថាបរោះណាទៅបានគៀកាយលើខ្នើយវាស្នាទុនសាយប្រាថ្នាអូនមាស្មួនជាតារាតែមេឃនៅសែនខ្ពស់ខ្ពស់ឆ្ងាយពីហត្ថាគ្មានសង្ឃឹមឡើយណាព្រេងវាស្នាចាឲ្យជួបអើយគ្មានសង្ឃឹមឡើយណាព្រេងវាស្នាចាឲ្យជួបអើយជីចេះលោកអ៊ំជម្រាបសួរមិនដឹងជាឯងយល់ឃើញយ៉ាងណាបានជានៅតាក់ទងនឹងកូនអញហ៎លោកអ៊ំខ្ញុំស្រឡាញ់នាងសុំលោកអ៊ំកុំបំបាច់បំផាក់ពួកខ្ញុំអីលោកអ៊ំប៉ុបអាយកូនសុំតោកូនចង់ធ្វើជាប្រពន្ធដ៏ល្អរបស់គាត់ណាប៉ុបវាជាស្អីបានជាឯងស្រឡាញ់វាងប់អញ្ចឹងទោះបីយើងជាឪពុកក៏ឯងលែងស្ដាប់វាណាគ្រាន់តែជាអ្នកលក់ស្មុកក្ររហិមរហាមខ្វះព្រឹកខ្វះល្ងាចពុកមិនឲ្យកូនឯងវេទនាដល់សារវាទេមកមកតាមពុកកាអូនកាអូកាពុកអាកូនសំបានណាពុកពួកឯងបាទចាត់ការវាទៅបាទកូនសំបានបាទលោកម្ចាស់ពុកអឺទៅបងកាន់សំបោះមុននេះលោកម្ចាស់ឲ្យឯងទៅតាមស្រួលតែឯងក្បាលរឹងណាស់ចឹងហើយនៅពេលនេះមិនតាន់គួរពេលទេវើយនោះតាមផ្លែនោះលឺឡារើចាំស្អីទៀតអូយូរណាស់មកលឿនហេតុស្គាល់ចឹងលូនតើចូលមកចូលមកលឿនឡើងសិនជាខ្ញុំចាក់បានស្មុកមួយស្មុកមួយខ្ញុំលក់បានមកកាត់ហើយបើខ្ញុំចាក់បានស្មុកច្រើនខ្ញុំក៏លក់បានច្រើនដែរអូខប់ហើយហ៎បាទចាំបងយកប្រាក់ឲ្យសិនបាទបង
ន់ហ្នឹង1 2 3 4 5 6នេះបងអូនបាទគ្រប់ហើយណាបាទបងបាទខ្ញុំលាសិនហើយថ្ងៃក្រោយប្រឹងឲ្យល្អជាងនឹងទៀតណាឬទេបាទអរគុណបាទនៅពេលដែលខ្ញុំលក់ស្មុកខ្ញុំបានប្រាក់ខ្ញុំនឹងទិញមេមាន់មួយមកចិញ្ចឹមនេះប្រាក់មីគ្រប់ហើយបានហើយពេលដែលវាពងខ្ញុំមិនយកពងវាឆីទេខ្ញុំទុកឲ្យវាក្រាបញាស់កូនឲ្យបានច្រើនទៅលក់មួយសំបុកកូនដំតែចាំនឹងអាណាយកចំណែកបានមន់ក្រាប10សំបុកតើបានកូនច្រើនប៉ុណ្ណាទៅមកដល់ហើយចំណែកបាទណាឆៃទៅឆៃទៅពាក្យចាស់លោកពលថាតក់តក់ពេញបំពង់មួយថ្ងៃយើងសន្សំបន្តិចមួយថ្ងៃយើងសន្សំបន្តិចយូរយូរទៅជីវភាពយើងក៏កាន់តែធូរធារបន្ទាប់មកខ្ញុំនឹងយកមាន់ខ្ញុំទៅលក់ពេលទៅលក់បានប្រាក់ខ្ញុំនឹងយកទៅទិញមេជ្រូកពីចឹកស្រេងបានមួយឬក៏ពីរមកធ្វើជាពងមេជ្រូកនោះធំឡើងវានឹងកាត់កូនប្រជារាជរងច្រើនក៏ភូសក៏ភ្លីហើយដល់ពេលនោះខ្ញុំនឹងក្លាយជាអ្នកមានធូធាមានគោក្របីប្រទេសសាលីផ្ទះសំបីធំស្គមស្កៃមានប្រពន្ធស្អាតកូនមកកទេលហើយខ្ញុំនឹងមានអ្នកស្រុកគេគោរពរាប់អានលែងហ៊ានណាមើលងាយមើលថោកខ្ញុំទៀតហើយរួចហើយខ្ញុំមានអ្នកអំរាប្រុសស្រីប្រើពេញផ្ទះញាក់ឆ្វេងញាក់ស្ដាំបានតាមចិនណែមិនហើយកូនគោយើងដែលថាឈឺនោះបានលោកម្ចាស់មីក្រហមនោះជាហើយហើយមីខ្មៅនោះកើតបានកូនមួយឈ្មោះទៀនអូឯងមើលវាបានល្អណាបាទបាទបាទលោកម្ចាស់លោកម្ចាស់លោកស្រីឲ្យអញ្ជើញលោកម្ចាស់ទៅពិសាបាយលោកម្ចាស់លោកម្ចាស់ស្រីឆ្នាំម្នាក់នោះធ្វើអធោបការធ្លាក់បែកទៀតហើយលោកម្ចាស់ហេតុអីបានជាវាខុសហើយមិនព្រមកែខ្លួនតើអញចាំពីអង្គុយឯងចង់អញនេះធ្វើយ៉ាងម៉េចឬមកក៏ឯងចង់ត្រឡប់ទៅផ្ទះវិញស្រីចង្រៃជួយខ្ញុំផងទៅបើសិនជា
បើសិនជាលបងជួយខ្ញុំបានខ្ញុំនឹងបំរើលបងអស់មួយជីវិតណាណាមែនណាមែនមែនណាមែនណាលបងជួយខ្ញុំផងទៅអើលឿនឡើងលបងលឿនណាអើខ្ញុំធ្លាក់មកហើយអើលឿនឡើងលបងអើលឿនលបងលឿនលឿនលឿនអើខ្ញុំលបងដៃឡើងលបងជុំជុំជុំបាសបោហើយទៅមុខតិចទៀតអើអើលឿនជុំជុំលឿនស្ងៀមអើបានហើយអស្បូលអាណែតោងជាប់តោងជាប់អស្បូលជុំជុំអស្បូលមកវិញអស្បូលទៅណាចាំឯងបូអស្បូលអស្បូលតោងជាប់ជាប់ទេបងតែទៅអូយលបងអើយលបងមិនជួយទេមកជន់កអើយតោងជាប់អ្ហ៎អើយបងគ្នាឡើងអើយអើយមុតអីណាលបងអើយអើយស្គន់ណាអើយពេលនេះច្បាស់ជាស្លាប់ហើយបើមិនស្លាប់ក៏ងាប់ដែរអន្តិតអើយអ្នកសម្លាញ់បើមានក្មេងម្នាក់បើបង្ើអញក៏អញអត់ចិត្តដែរអើយដំរីអូចុះមកចាស់វាទៅណាបានជីវិតដើមម្នាក់វាហេតំមៃភ័យតាហេតំមៃនឹងវាមានចាស់តាអញ្ចឹងចាំវាទៅណាបានវាដើរតឯងហេកុំគិតរឿងគេគិតរឿងយើងវិញទៅហូចទៅដើរតណាបានវាដើរតឯងហ៎ហ៊ឺយកុំគិតរឿងគេគិតរឿងយើងវិញទៅបើអញវិញណាសពថ្ងៃលះបងអស់ហើយអើយសុកចិត្តនឿយហត់ខ្លួនឯងហ៎ឲ្យតែប្រពន្ធបានស្រួលហើយនេះក៏មានក្តៅក្តៅស្រេចក្បាលហើយនេះអើយក្តៅអួតតំខាំងពេកអើបើនិយាយទៅណាស្មានតែសក់នឹងវាដោះមកវិញហីនេះឲ្យតែប្រពន្ធបានសុកស្រួលមើលថែកូនចៅហោកតែអ្នកមហើម្នាក់ទៀតមកមិនដឹងជាស្រួលយ៉ាងណាទេអូយណែបើអញវិញបើមានស្រីម្នាក់មកបង្ើអញអូយដឹងស្រួលយ៉ាងណាទេអូយកុំគិតតែពីរឿងគេគិតរឿងយើងនោះវិញទៅណែតោះលោកបងផ្ទះសបាយបងឯងនៅហ្នឹងហ៎តោះតោះតោះមកទៀតទៀតហ្នឹងឡើងជជែកទៀតហ្នឹងឯងមួយក្តៅស្រាច់ជះក្បាលឯងមិនសូវសបោសក់ផងដោះណែណែណែអើយហើយតាមថ្ងៃហើយតែមានផោះទេមិនអើយដើរដើរទៅកុំឆ្លោះគ្នាមើលស្រួលមកវិញអូយក្តៅដល់ហើយអូយបាយអើយក្តៅណាមកមកមកវិញណែណែលោកណាបើវាទៅផ្ទះវាប្រាប់ប្រពន្ធអញឲ្យមកជួយទៅវាក្រន់ណាអូអញអើយអើយក្តៅដល់ហើយអូយខូចញ៉ាដល់ថ្ងៃរហូតដល់ក្តៅដល់ហើយដៅមានសាំងក្របាអោណាប់កាអូយ៉ាមកក្លឿអូទុយទុយអូយ៉ាក្រមក្រមមកស្នងបងក្រមពួកឯងមានលឺសម្លេងអីលះហៀងហៀងទេអ្ហាអញបោះលោកអញអូយជួយបងទឹកឯងហ្នឹងណែលបងទៅនាងចាន់នេះបាក់លបងឯងពិបាកទ្រាំពេកលែងដៃទៅអើអាយលេងដៃម៉េចពួកណាទុកតែខ្ញុំម្នាក់ឯងបានកើតធ្ងន់ណាលបូនឯងស្លាប់ទាំងអស់គ្នាឡើយអើយលែងទៅមិនលែងទេអញសិសៃខ្មោចទេអញញៀនទៅទេហើយទៅទៅអីថ្ងៃត្រង់ខ្មោចស្អីបើខ្មោចវាមិនពេកកូនហើយតែនេះវាស្រែកជួយផងជួយផងប្រហែលជាមានមនុស្សហើយអញសង្ស័យចឹងដែរលឺសំឡេងខ្ពស់មកតើមើលអូអាយលឺសំឡេងស្រែកលឺសំឡេងធ្លាក់ងប់ធ្លាក់ងប់តើតើមើលតើចាប់ចាប់ហ៎ហ៎តើហ៊ូតើតើតើជួយគ្នាតើជួយបងលោកអើយជួយខ្ញុំបងជួយបងលោកអើយជួយបងអើយលោកលេងដៃទៅលោកលេងដៃទៅល្មមជួយណា
លោកឃើញឯនោះអូតាលេងចាំមកចាំមកចាំមកអូអើយមកទៅជួយខ្ញុំផងជួយខ្ញុំផងលបងទាំងពួនអូយយាយចាំជួយខ្ញុំចឹងចោះវាធ្វើអញ្ចឹងចុះឯមនុស្សចង់ធ្វើនៅជើងដែរខ្ញុំអស់ដៃលបងស្លាប់ហើយជួយខ្ញុំផងខ្ញុំនៅបន្តលបងមួយជីវិតណាចំរកអូផ្ទះឈើក៏មិនតានេះអូប៉ុនគ្នាណាក៏ពុំមានអ្នកបំរើផងខ្ញុំសុកចិត្តបំរើលបងអស់មួយជីវិតរត់ទៅចាំមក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 លេងមកអបទៅអស់គិតម៉េចលេងលេងដៃមកលេងដៃយ៉ាងម៉េចធ្លាក់ងាប់ហ៎លបងអាចេះនិយាយចឹងតែកើតមែនឲ្យលឿនទៅលបងទាំង4អជួយឲ្យចុះមកចុះមកអូយអាពីញ៉ាំអូយមានកំឡោះកំឡោះពេញកំឡាំងល្អណាស់បងសាប់យកសពុតលបងឯងយកមកលាធំមកចុះរួចចង់យកសពុតមកធ្វើយ៉ាងម៉េចទៅអាពុតឡាញ់អើយមកជួយបងបងអូនលែងដៃទៅមកលេងល្បែងទុកតែខ្ញុំម្នាក់បានកើតខ្លួនណាជីលបងឯងល្ងងណាយកកណាត់មកចងកហួយទាតឹងទៅពីអ្នកលាក់ខ្លួនមកស្រេចហើយជួយខ្ញុំផងលបងហ៎បងនិយាយអញ្ចឹងចាំតែឃើញហើយត្រូវហើយកសាំងបែរផ្ទះខ្ញុំខ្ញុំឡើងបេះរួចពុនខ្ញុំយកសពុតត្រង់គ្មានរួចពួយប្រុសទៅផងអូយខ្លួនណាអូលឿនមកអេមកជួយសាយជួយឆ្នៃឲ្យគ្នាទៅឆ្លងឡើងទៅរវល់របបដៃធ្លាក់ងាប់មកលើហើយនេះឆាប់ឡើងអូយទៅចន្លោះដាក់ទៅអត់ទៅត្រង់ទីទៅអាអូលេបានអើយអូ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 គឺតបងឯងចេញចំណងការទៀតរត់ទៅអូលឿនរត់ម៉េចបាបណាស់បងអូនណែពួកគាត់ខំជួយយើងយល់ល្អរកវិធីទុកដាក់គាត់ឲ្យស្រួលបួលសិនទៅហីហាពួកអ្នកមិនមែនរឿងតូចតាទេអាវ៉ាតែបើសុខចិត្តនៅបម្រើអញមកយោណាអញព្រមជួយឯងម៉េចតែលោកយាយខ្ញុំមានប្រពន្ធមានកូនយកតែម្នាក់បានហើយនោះវាគឺវាអ្នកនាំរឿងអត់បានអត់បានអត់បាន4នាក់ណា4នាក់4នាក់បើអញ្ចឹងខ្ញុំសុំទៅនិយាយជាមួយវាសិនណែឯងនៅលីវឯងចេះតែនៅជាមួយគាត់បានហើយអញណាមានប្រពន្ធមានកូនអើយអញនៅមិនកើតហ៎អើយឯងនេះអីក៏ឆោតម្លេះចេះតែឆ្លើយថាព្រមព្រមទៅម៉ែកោតទៅគាត់រស់បានប្រហែលទៀតហ៎ទៅតែឆ្លើយថានៅជាមួយគាត់ទៅអូយអាវ៉ាក់ដុល្លារអើយទៅតែឆ្លើយថានៅជាមួយគាត់ទៅអើយខំជួយវាសោះហ្នឹងអើអញដឹងហើយតែទៅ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 យ៉ាទៅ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 ម៉េចឯងចង់កលាស់ហ៎អញណាប្រាប់អ្នកភូមិតែមកវ៉ាស់អត់រួចខ្លួនទេបាទមកលោកយាយ4អ្នកណា4អ្នក4អ្នក4អ្នកម៉េចជួយខ្ញុំទៅលោកយាយណាម៉េចម៉េចព្រមអត់អូខ្ញុំព្រមឲ្យលោកយាយអើព្រមខ្ញុំពេញចិត្តឯងណាតែណាអូយជីបអូជីបអូស្អីទៀតណាស្អីចាអូយណៃផកទៅយកមកមកអញ្ចឹងឯងផឹកមុនទៅឯងផឹកទៅឯងនៅលីវឯងផឹកមុនទៅផឹកទៅបាក់ទៅ
ាហើយតាពីម្សិលមិញមានអីតាតាឲ្យតាទៅចោលខ្ញុំតាឲ្យតាតាអើយតាទៅចោលខ្ញុំមែនលោកឲ្យលោកពីម្សិលមិញអត់អីសោះណាឲ្យមានការតើអើយតើមកចាប់ទៅចោលខ្ញុំម្លេះតើមកយ៉ៃណាអត់តមើលគាត់តែមើលបាទបាទគាត់ជុំផ្សាយបែបនេះមកមិនសល់មិនដល់សុកសុកសោះហ្នឹងមែនហើយមិនអញ្ចឹងពួកគាត់ណាមានរឿងស្អីហ្នឹងតើតើគាត់ស្លាប់អញ្ចឹងគាត់ទៅមកពីរអស់វិញបានស្លាប់ពេលលោកយាយពីម្សិលមិញគាត់មានអីទៀបភ្លឺគាត់ក្តៅខ្លាំងហើយក៏ដាច់ខ្យល់ស្លាប់ភ្លាមគាត់ប្រហែលជាឆ្លងជំងឺសាហាវហើយទុកមិនបានទេឆាប់បោជាទៅលោកយាយចាំសូមអត់ធ្មួយសួយទាំងអស់គ្នាជួយខ្ញុំផងខ្ញុំមិនដឹងធ្វើមិនល្អទេជួយខ្ញុំផងទៅណាហើយប្រយ័ត្នផងតាខ្ញុំនេះណាគាត់ស្រឡាញ់ខ្ញុំណាស្រួលមិនស្រួលណាគាត់មករកខ្ញុំវិញហើយតោះអីធូនថាតានមួយត្រូវហើយកាគាត់នៅរស់អត់កូនមិនស្រឹងអីហ្នឹងធំៗណាពេលស្លាប់ទៅគាត់មិនមែនគាត់ណាមួយមូលីគឺយ៉ាប់អូតើតាមកវ៉ាវ៉ាមួយទៀតមកមួយឆាប់ឡើងឆាប់ឡើងបាទអលឿនឡើងមកអត់ដល់ដល់តិចតិចអើយដល់ទៅនោះដល់ទៅនោះខ្ញុំថាមកមែនមកពីដងហើយនោះនៅជាងងយដងហើយក៏ចុះជួយខ្ញុំផងទៅមកយើងក្មួយអើយតាអញងូលែងតែអើយតាអើយតាមិនគួរណាត្រឡប់មកវិញទេបើទៅហើយទៅចោអូយតានេះតឡាញ់សុខជួយខ្ញុំផងទៅណាក្មួយអើយតាខ្ញុំគាត់ស្រឡាញ់ខ្ញុំណាស់មែនតាស្លាប់ទៅហើយណាឡៃបុនទេលោកតាអីខ្លាចជាខ្មោចនេះស្រឡាញ់ប្រពន្ធទៀតឃើញម្ដងនឹងគុតបានការប៉ណ្ណឹងតោះទៅអត់ទៅទៅតែឡើយប្រពន្ធមិនទៅគេគាត់អីគេមកបានអញ្ញបាញ់យកជើងតិចឡើងលឿនឡើងអូយអីតឡើងម្ដងនេះគាត់រត់តិចមកម្ដងនេះចាប់ចាប់អូអឺមើលគាត់តិចទីប៉ុណ្ណឹងហើយមើលគាត់ទៅវិញយ៉ាងម៉េចតើទៅចាប់គាត់ហើយទៅ
ចាំមែនកុំមកវិញចេះតែមកវិញចៅចៅក្មួយជួយផងទៅក្មួយអើយក្មួយចៅទាំងអស់គ្នាជួយទាំងអស់គ្នាតាខ្ញុំខ្ញុំមិនចេះតែមកវិញតាខ្ញុំគាត់អាឡ័យខ្ញុំមកមក3ដងហើយ3ដងហើយគាត់ចេះតែមកវិញ3ដងហើយមក3ដងហើយតាតើមែនតានេះដុតពីបីដងមកធុញអូនធុញត្រូវហើយសាយជាមួយយើងដល់អង្ការទៀតមែនដល់អញ្ចឹងអស់ហើយធំចាប់ខាងទៅពួនទៅលឿនឡើងអើយរូបលេងសាយជាមួយពួកខ្ញុំទៀតតាអើយណាទៅអស់អស់ហើយអស់កម្លាំងគ្រប់គ្រាន់ណាយល់មែនខ្ញុំជួយអញ្ចឹងទៀតណាសាយដល់ពួកទាំងអស់ទៅមើលមកទៀតអត់ណាតើតាខ្ញុំប្រាប់ហើយថាគុំត្រឡប់មកវិញឥឡូវត្រឡប់មកវិញបងប្អូនអើយជួយខ្ញុំម្ដងទៀតទៅជួយផងទៀតទៅណាជួយផងទៅមកទៀតមែនខ្ញុំផងម្ដងនេះសល់តែតែកទេឆៃចិត្តអស់ហើយគាត់ឆែតសោះបើតែទៀតទេអើយទៅលេងរួយជួយជួយទៅម្ដងទៀតទៅម្ដងនេះថាជិះលេងមកទៀតហើយចៅចានេះវិញចាំមកវិញទៀតអីទៅទៅតាមសុំជើងគុកឆែកច្បាស់ទៅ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 ដែលមានខ្មោចណាដុត3 4ដងហើយមកវិញលោកអើយយកប្រហោះធ្វើមកមួយទៀតមែនអូយអត់ហមតំណងមកមកមកចុះមកបាចុះមកចង់មកឲ្យលឿនអត់យកតំណងអត់យកសំទេយាយយករួយខ្លួនបានត្រូវរួយខ្លួនក៏មិនត្រូវព្រោះពួកឯងពីរនាក់ត្រូវនៅបំរើយើងអស់មួយជីវិតអាចបានទេដល់ទៅមកមកទៀតហើយយកគាត់មកដល់ទៀតណាទៅផ្ទះទៅស្បែកទៅវិញមែនណាមែនណាតោះយើងទៅផ្ទះមកប្រកបមកបាយចង់អាយយើងមកវិញឯងនឹងដឹងថាត្រូវធ្វើស្អីខ្លះហើយយល់ហើយនៅបាទលោកយាយអើចេះស្ដាប់បង្គាប់ចឹងទៅល្អឯងអ
ទៅម្ដងទៀតលែងទៅដល់កប់ចោលហ្មងអាចោលអូយអត់មែនគាត់មែនដែរអូដេតាហេហេគេយកស្អីបាច់ដឹកយើងហ៎ជិះយោជិះវាជួយក្រុមផងជិះវាតាជិះវាជួយក្រុមផងជិះវាចាញ់ចោលជិះវាជួយក្រុមផងតាអូអីជួយក្រុមផងតាចាប់ឲ្យជាប់ចាប់ឲ្យគាត់ទៅណាយាយយាយយាយតាឯងមកវិញណាអាចខំនាងអីចាំនាងអាលាចាំខំចាំអីចាក់ក្រុមឆែមកតែហាយយាយនាងចាំអាចខំនាងក៏លឿនខ្លាំងពេកនាងចាំអាចខំមកនាងអើយចាំខំនាងមកនាងណាអូខ្លាចតាលោកនាងយាយស្អីយាយស្អីយាយតាតាមកតាណាតាយាយតាយាយឯងចាំគាត់យកតាឯងហើយតាកុំเลือกนายเวียดนาม